ជា PM ត្រូវតែមាន communication ជាមួយ project team ឲ្យបានច្បាស់លាស់ដូចជាមានអ្វីជា reference បាទសម្រាប់ project team ទី4ត្រូវ address bottleneck នៅក្នុង project ឲ្យបានទាន់ពេលវេលាមិនថានៅក្នុង stage ណាក៏ដោយមានន័យថាត្រូវតែស្វែងរកបញ្ហាណាមួយដែលធ្វើឲ្យ project នឹង delay បាទអត់ទៅមុខហើយត្រូវ resolve វារបៀបម៉េចហើយចុងក្រោយគេទី5ត្រូវ minimize ទៅលើ escalation panic មានន័យថាត្រូវតែកាត់បន្ថយឲ្យបានច្រើនទៅលើភាពវឹកវរក្នុងការធ្វើ project ណាអញ្ចឹងវាមិនត្រឹមតែមានជា issue មួយមុខទេវាអាចមានរឿងច្រើនតទៀតណាអញ្ចឹងមិនអីបន្តិចឡើងទៅមេដោះស្រាយឲ្យអីបន្តិចហៅ team ជួបជុំគ្នាតរហូតបាទបើអញ្ចឹងគេរើស PM មកធ្វើអីបាទគេ expect ថា PM អាច resolve បានណាទៅលើរឿងរ៉ាវដែលបញ្ហាកើតឡើងក្នុង project ណា resolve បានរបៀបម៉េចមានន័យថា PM ត្រូវតែដឹងពី root cause មានន័យថាមូលហេតុដើមដែលធ្វើឲ្យមានបញ្ហាហើយស្វែងរក team បាទដើម្បី resolve រឿងហ្នឹងទាំងអស់គ្នាអញ្ចឹងណាអាហ្នឹងគេហៅថា PM ត្រូវតែ resolve បានបើគ្មាន PM ទេគឺបញ្ហាវានៅ outstanding ចឹងរហូតទៅហើយ team មួយគេធ្វើតែការងារគេអញ្ចឹងណាគេអាចបានទៅគិតរឿងបញ្ហារបស់អ្នកណាមួយទេ